បាទជំរាបសួរបងប្អូនថ្ងៃនេះជាងសាអូឡ িম্প ិកនឹងបង្ហាញបងប្អូនពីឧបករណ៍ថ្មីគេហៅថា IQ2 អញ្ចឹងណាអាឧបករណ៍ហ្នឹងបងប្អូនសូមណែនាំពីមុខងារវាតិចសិនណានេះគឺសម្រាប់ដូចរបៀបថាយើងតេស្តនៅក្រៅក៏បានដូចយ៉ាងដូចថាមានម៉ូតូអត់មានម៉ូតូច្រឡំអត់មានម៉ូតូយើងអាចតេស្តបាននៅលើបាញ់ម៉ូតូក៏បានលើ ECU ក៏បានអញ្ចឹងណាពេលយើងធ្វើសៅហើយគឺយើងតេស្តនៅលើប្រអប់ហ្នឹងយើងចុចទៅវាដើរមិនដែរអញ្ចឹងណាវាស្គាល់មួយ ECU ឬក៏អត់ស្គាល់អញ្ចឹងអាហ្នឹងវានៅក្នុងហ្នឹងអស់ហើយវាមានមុខងារមួយទៀតគឺយើងដោយថាយើងដោតអាប្រអប់ ECM ចូលយើងអាចអានលេខកូដបានអានលេខកូដពី ECM បានលុបក៏បាន off smart key ក៏បានឬក៏យើងចង់ដឹងថាវាមានកូដមានអីក្នុងហ្នឹងក៏បានដែរអញ្ចឹងណាឥឡូវបងអូនតែឲ្យមើលទី1គឺយើងដោតអាប្រអប់នេះចូលណាឥឡូវមានរយវាមានជើងវាវាសោកមកយើងចុចទៅវាលោតញោណានេះលោតញោឥឡូវយើងចុចបើថាយើងពេលដែលយើងធ្វើសៅហើយអត់មានម៉ូតូទៅយើងដោតចូលអាឧបករណ៍ហ្នឹងទៅយើងតេស្តបានបាត់បើកអីចឹងណាគ្រប់ប្រភេទអានេះពួក click អីហ្នឹងណាអានេះពួក PCX PDV អីនេះដោតចូលមកចុចហើយបើយើងបើកកុំតាក់ក៏បានដែរយើងបិទសោបើកកុំតាក់មកបិទសោយើងចុចអានេះអត់ដែរណាអានេះដូចរបៀបណាដុំសោយើងចឹងណាយើងបើកបើកយើងចុចវាលោតភ្លើងយើងបើកអត់មកនេះណាវាលោតភ្លើង smart key មកបានអត់ស្គាល់មួយ ECU អញ្ចឹងណាយើងបិទមួយទៀតនេះអត់មាន tele ទេអានេះ Yamaha យើងតេស្តបាន Yamaha មួយទៀតបងប្អូនហើយដាក់ Yamaha ចូលយើងចុចមកបាត់ឆាមួយយ៉ាងមួយចុចណាលោតសញ្ញាណា Yamaha មកយើងចុចចូលដុំដាក់មួយនេះហើយបើកមកលោតសញ្ញា smart key ដែរលោតសញ្ញាណាលោតសញ្ញាអញ្ចឹងណាហើយវាមានមុខងារមួយទៀតគឺថាឥឡូវគេរដ្ឋថាយើងធ្វើបាត់តិន័យឬក៏គេយកតែ ECM មកណាហើយយើងអាននៅលើនឹងបានទៀតមិនចាំបាច់យកម៉ូតូទេអញ្ចឹងណាម៉ូតូយើងយកតែប្រអប់ហ្នឹងមកហើយយើងដោតតាមជើងនេះតាមជើងតបងបងមើលតាម app Odo មកហើយយើងចូល ECU Connect នេះចូលឲ្យ Honda មកបានវាមាននេះ location របស់យើងណាទីតាំងរបស់យើងអញ្ចឹងណាមានរូបភាពអញ្ចឹងទៅយើងមើលដោតតាមហ្នឹងមកហើយយើងយកម៉ាស៊ីនមកយើងអាន ECM code មកបានលើតុហ្មងបាច់យកម៉ូតូមកតែវាងាយស្រួលអញ្ចឹងណាបាទ មួយទៀតយើងមិនចំកាយមិនវះប្រអប់យកលេខកូដយកតែហ្នឹងមកតែ បាទយកតែហ្នឹងមកដល់ចូលយើងអានលេខកូដបានហ្មង យើងបញ្ចូលទៅស្រួលមក បាទនិយាយទៅនៅលើឧបករណ៍ហ្នឹងបានទាំងអស់ឧបករណ៍ថ្មីបាទបានមានចូលមាន stop ស្រាប់បាទមកត្រូវការតំណងជាងសាអូឡ িম্প ិកមកដោយលេខទូរស័ព្ទ07កែ914បាទអរគុណបងប្អូនមានការអីឆ្ងល់តាមសួរតាម chat មកតាម Telegram មកបាទអរគុណ។